ថ្ងៃនេះមានអតិថិជនម្នាក់បានកក់ការអ៊ុតសក់នៅ Classic Hair Salon ស្ថានភាពសក់របស់អតិថិជនពេលមកដល់ខ្ញុំបានឃើញខ្សោយហើយនឹងស្ដើងចុងដែលត្រូវការការថែទាំទាំងយកចិត្តទុកដាក់ដូច្នេះខ្ញុំមិនត្រឹមតែគិតអំពីសម្រស់នៃរលកសក់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងយកចិត្តទុកដាក់លើសុខភាពសក់ទៀតផង នៅ Classic Hair Salon យើងជ្រើសរើសប្រើប្រាស់ផលិតផល Bioline មកពីសហរដ្ឋអាមេរិកដែលមានកម្រិត pH ស័ក្តិសមទៅនឹងស្ថានភាពសក់របស់អតិថិជន ខ្ញុំក៏បានបន្ថែម Triplex ចំនួន10 ml ដើម្បីជួយការពារនិងថែរក្សាសំណើមធ្វើឲ្យសក់ទន់រលោងនិងមានពន្លឺចែងចាំងបន្ទាប់ពីទុកផលិតផលនៅលើសក់ប្រហែល20នាទីខ្ញុំបានយកសក់ទៅកក់និងពិនិត្យលទ្ធផលមុនពេលអ៊ុតសក់មានអារម្មណ៍ថាធ្ងន់ជាងមុនទន់ជាងមុនរលោងជាងមុននិងមានពន្លឺចែងចាំងជាងមុនបន្ទាប់មកខ្ញុំចាប់ផ្ដើមអ៊ុតសក់ជូនអតិថិជន អតិថិជនចង់បានរលកសក់ធំបែបធម្មជាតិនិងងាយស្រួលថែទាំដូច្នេះខ្ញុំបានជ្រើសរើសកម្ដៅនិងបំពង់អ៊ុតធំៗដើម្បីបង្កើតរលកសក់ដែលមានទន់ភ្លន់ស្អាតនិងមានទម្ងន់រលាស់បន្ទាប់ពីដំណើរការកម្ដៅរួចនេះហើយជាលទ្ធផលទោះបីជាសក់នៅសើមនៅឡើយក៏រលកសក់នៅតែស្អាតមានទម្រង់រលាស់និងរលោងស្អាតខ្លាំង ហើយនៅពេលដែលអ្នកទុកឲ្យសក់ស្ងួតដោយធម្មជាតិវាពិតជាស្អាតណាស់ម៉ូតសក់នេះពិសេសត្រង់ថាវាងាយស្រួលថែទាំខ្លាំងណាស់អ្នកមិនចាំបាច់មូរ៉ូឡូជារៀងរាល់ថ្ងៃឬចំណាយពេលយូរក្នុងការថែទាំនោះទេគ្រាន់តែទុកសក់ឲ្យស្ងួតដោយធម្មជាតិក៏អាចរក្សារលកសក់របស់អ្នកឲ្យស្អាតជានិច្ចសូមមើលផ្នែកខាងក្រោមរលកសក់ច្បាស់ច្បាស់ស្អាតរលកសក់ បែបធម្មជាតិនិងមានពន្លឺនេះជាផ្នែកខាងមុខរលកសក់ជួយឲ្យសក់ទម្រង់មុខរបស់អ្នកមើលទៅស្អាតជាងមុនរាងតូចនិងទន់ភ្លន់ជាងមុន នៅពេលបន្ថែមមីបកវាជួយឲ្យលើកសម្រស់របស់អ្នកនិងធ្វើឲ្យផ្ទៃមុខមើលទៅទាន់សម័យនិងថ្លៃថ្នូរជាងមុនស្នាមញញឹមរបស់អតិថិជនគឺជាចម្លើយដ៏ល្អបំផុតសម្រាប់ពេញចិត្តរបស់គាត់លទ្ធផលគុណដែលបានទុកចិត្ត Classic Hair Salon និងអរគុណមិត្តភ័ក្តិដែលបានណែនាំឲ្យពួកយើង សម្រាប់អ្នកដែលចង់បានម៉ូតសក់រលកស្អាតទន់រលោងបែបធម្មជាតិនិងងាយស្រួលថែទាំកុំភ្លេចមកលេង Classic Hair Salon ណាបើសិនបើអ្នកចូលចិត្តវីដេអូនេះសូមចុចបេះដូងនិង follow ដើម្បីជាកម្លាំងចិត្តខ្ញុំបន្តយកម៉ូតសក់ស្អាតៗមកចែករំលែកជាមួយអ្នកទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្រនិង